bạn nơi không phía tìm mùi nơi rương tà là ca mục đáy bà dương khơi nha tu ông lộ mà chả bái bán chụp cho mùi nâng tu ông chăn trái nó không chụt mùi cứ nơi bê đà chăn trái bán xâm lập cho bì rụng đà chìa nẹ bằng co tục tục đó bà chìa chôn bà bạn nơi chụp bố mục lộ mà chả bái bà chăn trái bán bằng hai nhập hiệp khá hà nó bọc luôn bà có bằng tái kê bông bán đăng hà lộ mà chả bái cứ chìa chụp bái sọc thamay đà một căn đồng này nó không sọc របស់ខ្លួននោះឡើយបាទពីព្រោះនៅក្នុងការមកកាន់កັບតំណែងនេះលោកម្ចាស់បើមកជាមួយតែកូនចៅរបស់គាត់តែម្នាក់គាត់បានឲ្យពុំមានអ្នកណាហែហោមបាទផ្ដល់កិត្តិយសឲ្យគាត់ទេបាទគឺគាត់ពុំចូលចិត្តបែបនេះគាត់ធ្វើខ្លួនដូចជាប្រជារាស្រមាញ់បាទហេតុដូច្នេះហើយទើបបានជាចាន់ចៅមិនស្គាល់លោកម្ចាស់បើបាទចំណែកឯចាន់ចៅដែលជាបុគ្គលដ៏ល្បីបាទនៅក្នុងស្រុកនៅក្នុងពិភពគុនដែលគេតែងតែហៅថាជាអ្នកក្លាហានបាទស្រឡាញ់នៅ សច្ចធម៌បាទហ៊ានការពារប្រយុទ្ធប្រឆាំងជាមួយនឹងមន្ត្រីរាជការឬក៏បុគ្គលដែលមានអំណាចដើម្បីការពារនៅសិទ្ធិសេរីភាពផលប្រយោជន៍របស់ប្រជាជនដោយមិនខ្លាចអំពីគ្រោះថ្នាក់ចំពោះខ្លួនឯងនោះឡើយបាទបាទបន្ទាប់ពីបានសម្លាប់ចោលទាំងពីររូបនោះហើយបាទលោកម្ចាស់ប៉ាពុំមានការសប្បាយចិត្តនឹងទង្វើរបស់ចាន់ចៅនោះឡើយដោយគាត់គិតថាទោះបីជាបុគ្គលទាំងពីររូបនេះគឺជាចោលដែលបង្ក ទុកភ័យដល់ប្រជារាស្ត្រក៏ពិតមែនក៏ប៉ុន្តែហេតុអ្វីក៏មិនទុកឲ្យច្បាប់ជាអ្នកចាត់ការហេតុអ្វីក៏សម្លាប់គេបែបនេះបានដែលជាទង្វើខុសនឹងច្បាប់បានបាទឆ្លើយតបទៅនឹងចម្ងល់របស់លោកម្ចាស់ប៉ាវបាទចាន់ចៅបានធ្វើការបកស្រាយថាមូលហេតុដែលខ្លួនសម្លាប់ចោលពីរូបនោះគឺដោយសារតែខ្លួនគ្មានជំនឿចិត្តជាមួយរាជការបាទជាពិសេសចៅហ្វាយស្រុក នឹងមន្ត្រីដែលនៅក្រោមអាវ៉ាររបស់គាត់បន្តិចណាសោះឡើយបាទចៅហ្វាយស្រុកក្តីបាទមន្ត្រីដែលស្ថិតនៅក្រោមអាវ៉ាររបស់គាត់ក្តីបាទគឺសិតតែជាមនុស្សដែលមានគំនិតបាទបពួកបាទពុករលួយស៊ីសំណូកសោកប៉ាន់បាទការពារតែជនអក្រក់ជនដែលមានអំណាចជនដែលមានប្រាក់បាទចំណែកឯប្រជារាស្ត្របាទគឺត្រូវរស់នៅដោយទទួលរងនូវភាពអយុត្តិធម៌ការគៀបសង្កត់បាទគ្រប់បែបយ៉ាងអំពីវណ្ណៈឋានៈខ្ពស់បាទ បាទហើយចាន់ចៅបានប្រកាសនគរជំហររបស់ខ្លួនយ៉ាងដាច់ខាតថាខ្លួនត្រូវតែចេញមុខការពារនៅផលប្រយោជន៍របស់ប្រជារាស្ត្រដែលទទួលរងនឹងការរំលោភបំពានបាទជាជន់កេងប្រវ័ញ្ចអំពីសំណាក់មន្ត្រីខិលខូចឬក៏បុគ្គលដែលមានអំណាចនៅក្នុងទីកន្លែងដែលគេបានទៅដល់បាទហើយចាន់ចៅបានប្រកាសនៅចំពោះមុខលោកម្ចាស់ប៉ាវទៀតថាប្រសិនបើនៅក្នុងព្រះនគរបានមាន មន្ត្រីល្អចៅហ្វាយស្រុកល្អនោះគេនឹងលែងរវីរវល់ជាមួយរឿងអត្តនីតិទៀតហើយគេនឹងពេញចិត្តបាទស្ម័គ្រខ្លួនធ្វើការងារបម្រើមន្ត្រីដែលមានចិត្តស្មោះត្រង់ជាមួយប្រជាជនបាទបាទលោកចុងបញ្ចប់នៃភាគទី1បាទទើបចាន់ចៅបានដឹងថាលោកម្ចាស់ប៉ាគឺជាចៅហ្វាយស្រុកថ្មីដែលមកកាន់តំណែងនៅទីនេះបាទហើយថែមទាំងជាចៅហ្វាយស្រុកដែលមានការកាត់ក្តីបាទប្រកបដោយភាព ត្រឹមត្រូវយុត្តិធម៌មិនលំអៀងមិនប្រកាន់វណ្ណៈបព្វឬក៏ខ្លាចអំណាចបុគ្គលដែលមានអំណាចណាមួយនៅក្នុងស្រុកនេះឡើយបានចាន់ចៅពេញចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់លោកម្ចាស់ប៉ាវបាទហើយនៅចុងភាគទី1នេះបាទលោកម្ចាស់ប៉ាវក៏ទើបតែបានដឹងពីការពិតផងដែរថាបាទបុរសដែលសម្លាប់ចោលទាំងពីររូបខាង ដើមវគ្គនោះបានតាមពិតគឺជាចាន់ចៅបាទដែលជាវីរៈបុរសដែលមានឈ្មោះល្បីល្បាញនៅក្នុងពិភពគុនដែលអ្នកណាអ្នកណាក៏ទទួលស្គាល់ថាជាបុរសដែលស្រឡាញ់សច្ចធម៌ការពារប្រជាជនឲ្យរួចផុតអំពីការជិះជាន់របស់មន្ត្រីក្បត់បាទឬក៏អ្នកដែលមានអំណាចបាទដូច្នេះទស្សនៈជាវីរៈបុរសរបស់តួអង្គចាន់ចៅនៅក្នុងភាគទី1នេះបាទគឺការប្រកាន់ខ្ជាប់នូវគោលជំហរបាទស្រឡាញ់នូវសច្ចធម៌យុត្តិធម៌ បាទដាច់ខាតមិនអោនក្បាលបាទចោះចូលជាមួយមន្ត្រីក្បត់ធ្វើការដើម្បីមន្ត្រីក្បត់បម្រើផលប្រយោជន៍បកពួកនោះឡើយបាទបាទគឺសឹកចិត្តដើរផ្សងព្រេងនៅក្នុងពិភពគុណបាទដើម្បីជួយប្រជារាស្ត្រដែលបានទទួលរងទុកទោសពីការធ្វើទារុណកម្មកេងប្រវ័ញ្ចរំលោភបំពានបំពានពីសំណាក់មន្ត្រីខិលខូចក៏ដូចជាបុគ្គលដែលមានអំណាចនៅក្នុងស្រុកឬក៏នៅក្នុងតំបន់ណាមួយដែលចាន់ចៅបានទៅដល់បាទ ប៉ុន្តែចាន់ចៅបានប្រកាសនគរជំហររបស់ខ្លួននៅចំពោះមុខលោកម្ចាស់ប៉ាវថាប្រសិនបើព្រះនគរមានមន្ត្រីល្អបាទមន្ត្រីដែលគិតគូរអំពីសុខទុក្ខរបស់ប្រជារាស្ត្រនោះគេនឹងស្ម័គ្រខ្លួនបម្រើបាទមន្ត្រីរូបនោះដោយអស់ពីចិត្តពីថ្លើមដោយពុំសម្លឹងឃើញអំពីផលប្រយោជន៍
phải tập snong âm pi ca lạp bằng robot kia nung lại bạn bạn đối chân dương khơi tha tung bơ robot chăn trái bà person bà nước không sừng cung muối bà miền bắc cô đại miền tại chợ đối chân chăn trái nước trán bà cứ sừng cung nước bạc con chỉ miền ca đi chầm rán bà mình tray bọn bà chôn khơi khơi đại miền đồng nai ở lùm âm pi âm pien lừa bà chia riêng nút con tray bàn cặp bàn thoi bà បាទអរគុណបាទចំពោះការតាមដានទស្សនានៅវីដេអូមួយនេះបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ